សត្វនៅក្នុងប្រទេសអាល្លឺម៉ង់ចិញ្ចឹមដើម្បីឲ្យស៊ីកាកសំណល់ផ្លាស្ទិកកាកសំណល់ផ្លាស្ទិករាប់លានតោនត្រូវបានខូចចូលទៅក្នុងមហាសមុទ្រពិភពលោកជារៀងរាល់ឆ្នាំដែលបង្កបញ្ហាបរិស្ថានដ៏ធំមួយខណៈដែលវាត្រូវចំណាយពេលវេលារាប់ទសវត្សរ៍ដើម្បីរំលាយប៉ុន្តែអ្នកវិទ្យាសាស្ត្រនៅប្រទេសអាល្លឺម៉ង់បានរកឃើញក្តីសង្ឃឹមដ៏ភ្លឺស្វាងមួយដោយកំណត់អត្តសញ្ញាណផ្សិតដែលអាចស៊ីផ្លាស្ទិកបានអ្នកដឹកនាំក្រុមបាននិយាយថាការវិភាគនៅឯបង់ស្ទីកលីនភាគអេសានប្រទេសអាល្លឺម៉ង់អំពីរបៀបដែលមីក្រូផ្សិតដោះនៅលើផ្លាស្ទិកខ្លះដោយគ្មានប្រភពកាបូនផ្សេងទៀតដើម្បីចិញ្ចឹមបានបង្ហាញថាពួកវាខ្លះមានសមត្ថភាពបំផ្លាញសារធាតុប៉ូលីមែរសំយោគរបស់ផ្លាស្ទិកបានក្នុងចំណោម18ប្រភេទផ្សិតដែលបានជ្រើសរើស4ប្រភេទបានបង្ហាញថាក្លៀនដែលមានន័យថាពួកគេអាចស៊ីផ្លាស្ទិកប្រកបដោយប្រសិទ្ធភាពជាពិសេសប៉ូលីយូស៊ូថេនដែលត្រូវបានប្រើដើម្បីបង្កើតស្បោងសំណល់សារធាតុប៉ូលីអេទីលែនដែលប្រើនៅក្នុងថង់ផ្លាស្ទិកនិងសម្ភារៈវេចខ្ចប់មានភាពយឺតយ៉ាវក្នុងការរលាយហើយមីក្រូផ្លាស្ទិកពីសម្បកកង់គឺពិបាករលាយបំផុតភាគច្រើនដោយសារតែសារធាតុបន្ថែមដូចជាលោហៈធ្ងន់លោក Hans Peter Grussart ប្រធានស្រាវជ្រាវនៅវិទ្យាស្ថាន Leibniz នៃវិទ្យាស្ថានទឹកសាបនិងផ្នែកជលផលនៅក្នុងស្រុកនៅក្នុងភូមិនៃក្លឹបសូយល់ពីសមត្ថភាពរបស់ផ្សិតនេះអាចស៊ីផ្លាស្ទិកជាការសម្របខ្លួនទៅនឹងបរិមាណដ៏ច្រើននៃកាបូនផ្លាស្ទិកនៅក្នុងបរិស្ថានទោះជាយ៉ាងណាក៏ដោយសមត្ថភាពអង់ស៊ីមរបស់ពួកវាគឺពឹងផ្អែកខ្លាំងទៅលើលក្ខខណ្ឌខាងក្រៅដូចជាសីតុណ្ហភាពមីក្រូសារធាតុលោក Grossart ជឿថាឧបករណ៍បំផ្លាញផ្លាស្ទិកអតិសកម្មប្រាណអាចត្រូវបានគេប្រើប្រាស់នៅក្នុងរោងចក្រប្រព្រឹត្តកម្មទឹកស្អុយឬកន្លែងផ្សេងទៀតដែលមានលក្ខខណ្ឌគ្រប់គ្រងទោះជាយ៉ាងណាក៏ដោយផ្សិតនេះទំនងជាមិនមែនជាដំណោះស្រាយសម្រាប់ទប់ស្កាត់ទាំងស្រុងនៃការសំណល់ពិភពលោកនោះទេពីខ្ញុំបាទលុនឯក TV5 Online News